ចាត់ទរតាសនិកជនជាទីមេត្រីយើងចេញពីរឿងរ៉ាវតកតងទៅនឹងការងារសប្បុរសធម៌របស់កញ្ញាស៊ីនយូប៊ីនយើងចាប់អារម្មណ៍ជាមួយនឹងតារាបង្ហាញម៉ូដស្រីដែលកំពុងតែពេញនិយមហើយក៏ដូចជាល្បីឈ្មោះគឺកញ្ញារ៉េតសារីតាបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងតាមរយៈរូបភាពប៉ុន្មានសិលឹកដែលសង្ស័យថារូបភាពដែលបានបង្ហោះនៅក្នុងបណ្ដាញសង្គមគឺកញ្ញារ៉េតសារីតាបានថតស្និទ្ធស្នាលជាមួយនឹងបុរសម្នា
ការពីពាក់កណ្ដាលខែឧសភាកន្លងទៅថ្មីថ្មីនេះកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ2020កញ្ញារិទ្ធសារីតាទៅនឹងធ្វើឲ្យមហាជនពេញចិត្តនឹងគាំទ្រនៅក្នុងការបង្ហាញមុខនៅលើឆាកអន្តរជាតិមិនបានប៉ុន្មានផងស្រាប់តែពេលនេះនេះគឺបានធ្វើឲ្យអ្នកគាំទ្របើកភ្នែកធំៗតែម្ដងព្រោះតែរូបថតជាច្រើនសន្លឹកដែលបង្ហាញពីទស្សនៈភាពក៏ដូចជាភាពស្និទ្ធស្នាលខ្លាំង ដោយភាពស្និទ្ធស្នាលនេះហើយដែលត្រូវបានគេសន្មតស្ទើរតែគ្រប់មាត់ថាមិនមែនជារូបថតទំនាក់ទំនងជាបងប្អូនឬក៏ជាអ្នកគាំទ្រឬត្រឹមជាមិត្តនោះឡើយគឺជាស្នេហាតែម្ដងព្រោះតែស្ទើរតែគ្រប់សញ្ញលក្ខណនៃរូបថតគឺបានបង្ហាញពីភាពស្អិតរមួតនិងមើលទៅអារម្មណ៍របស់សារីតានិងបរិយាកាសមានសេចក្តីសុខខ្លាំងមានការសង្ស័យដែរថាបរិយាកាសនេះក៏បានរួមដំណើរជាមួយនឹងនាង ពីកម្ពុជាឆ្ពោះទៅកាន់ទឹកដីសហរដ្ឋអាមេរិកដែរប៉ុន្តែពួកគេមិនបង្ហាញរូបថតណាមួយមុនពេលដែលកម្មវិធីប្រកួតបបរកញ្ញាចក្រវាលឆ្នាំ2020បានចាប់ផ្ដើមនោះឡើយទោះជាយ៉ាងណាក៏ដោយគេមិនទាន់អាចស្វែងរកការពិតបញ្ជាក់បន្ថែមលម្អិតអំពីអត្តសញ្ញាណនិងទំនាក់ទំនងរវាងនាងនិងបរិសដែលតាមនាងចាប់តាំងពីកម្ពុជារហូតដល់សហរដ្ឋអាមេរិកនោះឡើយ ងាកមកក្រុមអ្នកគាំទ្ររបស់សារីតាវិញគឺបានបញ្ចេញនូវសារសាទរជាហោហែចំពោះរូបភាពនិងដំណឹងលិខិតលះហៀងមួយនេះនិងសរសើរថាសារីតាពិតជាសំណាងដែលអាចរកបរិសដ៏ស្រស់សង្ហាម្នាក់រូបដំណើរជាមួយនិងអាចមើលថែសារីតាបានយ៉ាងល្អបន្ទាប់ពីការវិធីប្រកួតចប់សព្វគ្រប់សារីតាបានបន្តស្នាក់នៅលើទឹកដីសហរដ្ឋអាមេរិករហូតដល់ចុងខែឧសភាដើម្បីជួបជុំនៅក្នុងកម្មវិធីនានា ដែលប្រជាពលរដ្ឋខ្មែររស់នៅទីនោះបានបង្កើតឡើងជាការសាកសួរសុខទុក្ខជួបជុំជប់លៀងនោះជាដើមគួររំលឹកផងដែរថាកាលពីព្រឹកថ្ងៃទី 18 កន្លងទៅសារីតាត្រូវបានបងប្អូនសហគមន៍ខ្មែរនៅរដ្ឋហ្វ្លរីដាធ្វើកម្មវិធីអបអរសាទរជាថ្មីម្ដងទៀតក្រោយបញ្ចប់ការប្រកួតដែលពួកគាត់នៅតែចាត់ទុកថាសារីតាបាននាំនៅមោទនភាពសម្រាប់ប្រទេសនិងប្រជាជនកម្ពុជាបើទោះបីជាសារីតាមិនទទួលបានលទ្ធផលណាមួយក៏ដោយនៅទីនោះសារីតាទទួលបាននូវការគាំទ្រស្រឡាញ់ពេញចិត្តចំពោះការលះបង់ដ៏ខ្ពង់ខ្ពស់ របស់សារីតាមិនតែប៉ុណ្ណោះសារីតាត្រូវបានប្រជាពលរដ្ឋខ្មែររស់នៅសហរដ្ឋអាមេរិករៀបចំកម្មវិធីស្វាគមន៍ជាថ្មីម្ដងទៀតយ៉ាងកក្រឹកក្រក្រែងបន្ថែមពីលើការស្វាគមន៍នៅវត្តមានរបស់នាងមកដល់ទឹកដីសហរដ្ឋអាមេរិកកន្លងទៅថ្មីថ្មីនេះដែរនាងមិនអាចយកឈ្នះជ័យលីភីណាមួយមែនប៉ុន្តែសារីតាបានយកឈ្នះចិត្តបងប្អូនប្រជាពលរដ្ឋខ្មែរគ្រប់រូបតាមរយៈសមត្ថភាពទេពកោសល្យនិងសម្រស់ដ៏មានសក្តានុពល ដោយសារីតាបានគ្រងដំណែងជាកញ្ញាឯកលើកធ្លោមានប្រជាប្រិយភាពសម្រាប់បេះដូងអ្នកគាំទ្ររួចហើយដែរហើយគេរំពឹងថាសារីតានឹងឈោះក្នុងភាពជាគំរូសម្រាប់កញ្ញាឯកចំនួនក្រោយនិងអាចនាំឲ្យបណ្ដាប្រទេសនានាងាកមកចាប់អារម្មណ៍កម្ពុជា តាមរយៈធនធានមនុស្សប្រកបដោយធម្មពលនេះ